មន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជាដែលជាគណៈបកកាន់អំណាចរំពឹងថាទំនាក់ទំនងរវាងទីក្រុងប៉េកាំងនិងទីក្រុងភ្នំពេញនឹងនៅតែបន្តលោកលឿននិងរឹងមាំបន្ថែមទៀតគណៈលោកស៊ីជីងពីងត្រូវបានសមាជិកកុម្មុយនីស្តចិនជ្រើសរើសឲ្យធ្វើជាមេដឹកនាំជាបន្តទៀតកាលពីថ្ងៃអាទិត្យអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានប្រាប់ VOA នៅថ្ងៃអង្គារនេះថាការបន្តកាន់តំណែងរបស់លោកស៊ីជាឆន្ទៈរបស់ប្រជាពលរដ្ឋចិននិងថាកម្ពុជាជាមិត្តតែងតែគាំទ្រចំពោះភាពជោគជ័យនេះលោកបន្តថាកម្ពុជាមិនមែនចេញសារលិខិតសាទរចំពោះតែមេដឹកនាំចិនមួយទេអ្នកនាំពាក្យរូបនេះអះអាងថាមិត្តភាពរវាងកម្ពុជានិងចិនគឺជាមិត្តភាពដែលមានលក្ខណៈជាប្រវត្តិសាស្ត្រខណៈថាទំនាក់ទំនងរវាងប្រទេសទាំងពីរកាន់តែល្អប្រសើរក្រោមការដឹកនាំរបស់លោកស៊ីនិងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រទេសកម្ពុជាជាប្រទេសតូចមួយដែលមានប្រជាជនត្រឹមតែ15 16លានអ្នកហ្នឹងក៏យើងធ្វើមិត្តភាពសាមគ្គីភាពជាមួយគ្នាក្នុងលក្ខណៈដែលគោរពគ្នាទៅវិញទៅមកមិនប្រកាន់ថាប្រទេសធំប្រទេសតូចប្រទេសខ្លាំងឬប្រទេសខ្សោយទេបាទបើតាមលោកសុកអេសានកម្ពុជាគោរពទៅតាមប្រធមនុញ្ញក៏ដូចជាគោលនយោបាយការបរទេសរបស់ខ្លួនដោយមិនពៀងទៅកាន់ប្រទេសណាតែមួយឡើយជាពិសេសវាដើរស្របទៅតាមកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដែលថាកម្ពុជាមិនយកប្រទេសណាមួយជាសត្រូវក្រោយការជ្រើសរើសលោកស៊ីឲ្យបន្តដឹកនាំប្រទេសលោកហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាកាលពីថ្ងៃទី23ខែតុលាឆ្នាំ2022បានចេញសារលិខិតអបអរសាទរចំពោះការបន្តកាន់តំណែងរបស់លោកស៊ីនិងសរសើរថាក្រោមការដឹកនាំរបស់លោកស៊ីបាននាំមកនូវផលប្រយោជន៍ដល់ប្រជាជាតិចិននិងពិភពលោកទាំងមូលលោកហ៊ុនសែនបញ្ជាក់ថាខ្ញុំទន្ទឹងរង់ចាំធ្វើការយ៉ាងជិតស្និទ្ធជាមួយឯកឧត្តមដើម្បីពង្រឹងបន្ថែមទៀតនៅមិត្តភាពជាប្រពៃណីរវាង CPP និង CPC លើកកម្ពស់កិច្ចសហប្រតិបត្តិការភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយកម្ពុជាចិនទៅកាន់កម្រិតថ្មីមួយទៀតអ្នកស្រាវជ្រាវនៅវិទ្យាស្ថានខ្មែរសម្រាប់សហប្រតិបត្តិការនិងសន្តិភាពលោកវ៉ាន់ប៊ុនណាយល់ថាទំនាក់ទំនងកម្ពុជានិងចិនបានឈានដល់កម្រិតកំពូលបើប្រៀបធៀបជាមួយទំនាក់ទំនងកម្ពុជាជាមួយបណ្ដាប្រទេសផ្សេងទៀតដោយហេតុថាមេដឹកនាំនៃប្រទេសទាំងពីរតែងតែបង្ហាញនូវភាពលោកលឿននិងស្និទ្ធរមួតជាមួយគ្នាទោះជាយ៉ាងណាបើតាមលោកវ៉ាន់ប៊ុនណាការងាកខ្លាំងរបស់កម្ពុជាទៅលើមហាយិកចិនអាចជះផលអាក្រក់ដល់ខ្លួនឯងពីព្រោះថាការប្រកួតប្រជែងរបស់មហាអំណាចគឺអាមេរិកនិងចិនកំពុងតែឡើងកម្ដៅហេតុនេះកម្ពុជាមិនត្រូវធ្វើឲ្យល្អកកខ្លាំងក្នុងទំនាក់ទំនងជាមួយអាមេរិកឡើយជាពិសេសត្រូវប្រកាន់ខ្ជាប់នូវទិសដៅគោលនយោបាយការបរទេសរបស់ខ្លួនដែលមានចែងក្នុងរដ្ឋធម្មនុញ្ញអញ្ចឹងទេកម្ពុជាក្នុងនាមជារដ្ឋតូចបាទទោះបីជាមានតំណែងជាមួយចិនល្អយ៉ាងណាក៏ដោយក៏ប៉ុន្តែធ្វើយ៉ាងណាក៏ឲ្យមានតំណែងតំណងរកម្មរកុសខ្លាំងជាមួយនឹងសហរដ្ឋអាមេរិកត្បិតសហរដ្ឋអាមេរិកអាចប្រព្រឹត្តវិធីសាស្ត្រគ្រប់យ៉ាងក្នុងការធ្វើកម្ពុជានឹងផលមានផលវិបាកផងដែរដូច្នេះក្នុងនាមជារដ្ឋតូចគួរតែខ្លាយទៅជារដ្ឋមួយដែលអាចទាញយកផលប្រយោជន៍ពីសហរដ្ឋអាមេរិកនិងចិនបានអ្វីដែលសំខាន់គឺកម្ពុជាផ្អែកទៅលើមេត្រា53នៃរដ្ឋធម្មនុញ្ញរបស់ខ្លួនអំពីកំណត់អំពីគុណតម្លៃនៃការតំណែងតំណងរ
ឬការកាន់គោជំហរអាជីវក្រឹតរបស់ខ្លួននៅក្នុងការតំណែងរងការបរទេសជាមួយបណ្ដាប្រទេសផ្សេងផ្សេងបាទចំណែកលោករឹមសុកវីសហស្ថាបនិក The Sinker Cambodia ដែលជាវេទិកាវិភាគគោលនយោបាយនិងជាអ្នកវិភាគមួយរូបប្រាប់ VOA ថាកម្ពុជាមិនមានផលប្រយោជន៍ជាយុទ្ធសាស្ត្រច្រើនសម្រាប់ប្រទេសចិនឡើយប៉ុន្តែការដែលចិនចាប់យកកម្ពុជាដោយហេតុថាកម្ពុជាជាប្រទេសស្ថិតក្នុងតំបន់អាស៊ីអាគ្នេយ៍ដែលចិនចង់បានការគាំទ្រពីប្រទេសតូចដើម្បីពង្រីកឥទ្ធិពលរបស់ខ្លួនលោកសុកវីបន្ថែមថាការអនុវត្តទៅតាមគោលនយោបាយអព្យាក្រឹតគឺពិបាកនៅក្នុងការសម្រេចបានពីព្រោះមេដឹកនាំកម្ពុជាបានងាកទៅចិនចំពោះខ្ញុំគិតថាវាបាក់ទៅរួចដោយសារតែបទី1ហ្នឹងយើងត្រូវដឹងថាអព្យាក្រឹតភាពហ្នឹងតើតែបរិថាមេរឹកនំក៏អព្យាក្រឹតដែរអញ្ចឹងណាអញ្ចឹងយើងមើលកតាទី1កតាទី1ហើយបានកម្ពុជាហ្នឹងចង់ត្រូវចិនកតាទី1ដែលត្រូវចិនមិនថាវា provide security to the leadership of Cambodian government អញ្ចឹងណាអញ្ចឹងបើសិនជាយើងងាកទៅរកយើងវា secure ទេព្រោះពីព្រោះគឺត្រូវការគ្រប់សិទ្ធិមនុស្សត្រូវការឲ្យមានការបោះឆ្នោតដែលមានតម្លាភាពមានអីចឹងក្តាមអញ្ចឹងអាហ្នឹងវាអាចជាបញ្ហាមួយដែលបង្កហានិភ័យដល់ប្រកាន់ណាអញ្ចឹងណាគួរបញ្ជាក់ថាប្រធានាធិបតីចិនលោកស៊ីជីងពីងត្រូវបានគេចាត់ទុកថាជាមេដឹកនាំដ៏មានឥទ្ធិពលបំផុតរបស់ប្រទេសចិនតាំងពីសម័យលោកម៉ៅសេតុងការជ្រើសរើសលោកស៊ីដែលបានឡើងកាន់អំណាចដំបូងកាលពីឆ្នាំ2012ឲ្យធ្វើជាប្រធានាធិបតីបន្តទៀតគឺជាការបោះបង់ចោលនៅទំលាប់កន្លងមករបស់គណៈបកកុម្មុយនីស្តចិនដែលជាទូទៅមេដឹកនាំមុនៗរបស់គណៈបកនេះដឹកនាំតែពីអាណត្តិគឺរយៈពេល10ឆ្នាំតែប៉ុណ្ណោះហើយនឹងចាកចេញពីតំណែងអ្នកខ្លះរំពឹងថាលោកស៊ីព្យាយាមកាន់អំណាចឲ្យបានពេញមួយជីវិតរបស់លោករីកាពីរាជធានីភ្នំពេញខ្ញុំហាណូយ VOA